នៅក្នុងរឿងសត្រូវកបេងនានាដែលអ្នកនិពន្ធនាសតវត្សទី18និងទី19បានដកស្រង់ចេញពីគម្ពីរបញ្ញាជាដកឬទូជាដកគេសង្កេតឃើញមានបាតុភូតអច្ឆរិយៈជាច្រើនជាពិសេសអន្តរាគមនៃពពួកទេវៈក្នុងការដោះស្រាយបញ្ហាតរច្រកលោកអ៊ីធៀមតេងអ្នកប្រាជ្ញអក្សរសាស្ត្រខ្មែរម្នាក់បានកត់សម្គាល់ដូចនេះថាចង់តួអង្គនីមួយនីមួយស្គាល់ប៉ុន្មានដងក៏ដោយតែងតែមានអ្នកមានរិទ្ធបារមីមានព្រះអិនជាដើមមកជួយប្រោះជននោះឲ្យរស់មានជីវិតឡើងវិញបើគេពិចារណាបន្តិចទៅគេឃើញមានយ៉ាងហោចណាស់ក៏កតា3ដែរដែលបានជំរុញឲ្យអ្នកនិពន្ធខ្មែរប្រើវិធីបែបនេះ1គឺសុទ្ធតែជារឿងដែលដកស្រង់ចេញពីគម្ពីរបញ្ញាជាដកឬទូជាដក2ទស្សនៈទានអំពីសម្ដាប់ធ្នាប់នៃចក្រវាលដែលមានពពួកទេវៈជាអ្នកគ្រប់គ្រង3ការប្រើនិមិត្តរូបជំនួសការពិពណ៌នាហេតុផលតាមបែបលោកីយសច្ចៈចំពោះការដកស្រង់ចេញពីគម្ពីរពុទ្ធសាសនាទាំងពីរប្រភេទនេះដែលតាក់ទងនឹងលទ្ធិពុទ្ធសាសនានៅប្រទេសកម្ពុជាគួរកត់សម្គាល់ថាចរន្តពុទ្ធសាសនាហិនយានឬថេរវាទមានមកនៅប្រទេសកម្ពុជាតាំងពីយូរមកហើយគឺតាំងពីពេលដែលលទ្ធិព្រហ្មញ្ញសាសនាឬហិណ្ឌូនិយមកំពុងមានឥទ្ធិពលហេតុដូច្នេះហើយបានជាគេតែងតែឃើញមានបាតុភូតខ្លះមានលក្ខណៈបរមត្ថឬអច្ឆរិយៈតាមការពិតបើយោងទៅតាមធម៌បុរាណឬថេរវាទគឺមានតែការស្វែងរកគតិបណ្ឌិតដោយខ្លួនឯងផ្ទាល់ប៉ុណ្ណោះទេដែលអាចជួយស្រោចស្រង់មនុស្សម្នាក់ម្នាក់បានគឺឥតមានរងចាំអន្តរាគមពីអ្នកណាទៀតទាំងអស់ព្រោះព្រះសមណគោតមពោលគឺទូអង្គព្រះពុទ្ធនៅពេលដែលព្រះអង្គកសាងសមាសម្ពុទ្ធញ្ញនិងមុនពេលដែលបានត្រាស់ពុំជឿទៅលើព្រះអតិទេពឯណាឡើយគឺត្រង់នេះហើយដែលលទ្ធិពុទ្ធសាសនាខុសពីសាសនាអាចារ្យនៅប្រទេសឥណ្ឌាជំនាន់សម័យព្រះសមណគោតមនោះដែរប៉ុន្តែដែលជឿទៅលើអធិភាពនៃពពួកទេវៈមួយវិញទៀតក្រៅពីពុទ្ធសាសនាហិនយានឬថេរវាទនេះប្រជាជនខ្មែរមានជំនឿទៅលើអារក្សអ្នកតាដែលគេជឿថាជាអ្នកដែលមានឫទ្ធិគ្រប់គ្រងភូមិតំបន់នានាទោះជាស្លាប់បាត់បង់ជីវិតទៅហើយក្តីចំពោះតួអង្គព្រះពុទ្ធសាសនាគឺជាតួអង្គដែលមាននៅក្នុងគម្ពីរបញ្ញាជាតកឬ50ជាតិពូគឺគតិពុទ្ធសាសនាមហាយានដែលកំណត់ឲ្យមានគោរពព្រះពុទ្ធដោយព្រះអតិទេពហើយដែលបានត្រូវខ្មែរយើងយកមកគោរពបូជានៅសម័យព្រះបាទជ័យវរ្ម័នទី7នៅដើមសតវត្សទី12កត្តាទី2ដែលបានជំរុញឲ្យអ្នកនិពន្ធខ្មែរលើកឡើងជារឿយៗអំពីអន្តរាគមនៃពពួកទេវៈគឺមកពីគេយល់ថាពិភពលោកមានព្រះឥន្ទ្រព្រះព្រហ្មនិងពពួកទេវៈផ្សេងៗទៀតជាអ្នកគ្រប់គ្រងប៉ុន្តែដែលមានកម្លាំងមួយទៀតដែលគេហៅថាសិភាវៈអាក្រក់ជាគូសត្រូវតាមផ្ចាញ់ផ្ចាយគ្រប់ទីកន្លែងនៅពេលបច្ចុប្បន្ននេះដែលជាសម័យរីកចម្រើននៃវិទ្យាសាស្ត្រអ្នកខ្លះឈប់ជឿទៅលោកក៏ទេសនាបែបនេះហើយប៉ុន្តែអ្នកខ្លះទៀតនៅតែមានជំនឿបន្តទៅទៀតសម្រាប់សម្រួចទៅគេនៅតែរងចាំអន្តរាគមបែបនេះជានិច្ចព្រោះគេជឿថាមានអ្នកខ្លាំងអ្នកមានឫទ្ធិជាអ្នកសម្រាប់ដោះស្រាយបញ្ហាក្រៅពីខ្លួនគេម្នាក់ៗ
កត្តាទី3គឺការប្រើនិមិត្តរូបតាមរយៈវិធីសាស្ត្រនេះអ្នកនិពន្ធខ្មែរចង់សម្រួលការពិពណ៌នាឲ្យស្រួលយល់ឆាប់យល់តែប៉ុណ្ណោះតាមការពិតអន្តរាគមរបស់ទេពធីតាផ្សេងៗគ្រាន់តែជាអន្តរាគមរបស់អ្នកមានអំណាចណាម្នាក់ដែលមានចិត្តធម៌មានប្រាជ្ញាការយល់ដឹងខ្ពស់តែប៉ុណ្ណោះទេទន្ទឹមនឹងអភូតហេតុអច្ឆរិយៈទាំងនេះអ្នកនិពន្ធខ្មែរតែងតែលើកឡើងអំពីសេចក្តីស្នេហាអំពីសេចក្តីក្លាហានចិត្តសប្បុរសធម៌របស់តួអង្គផងដែររីឯការព្រាត់ប្រាសគ្នាដោយប្រការផ្សេងផ្សេងគឺជារឿងធម្មតារបស់សត្វលោកតែប៉ុណ្ណោះទោះនៅសម័យកាលណាក្តីរវាងសណ្ដាប់ធ្នាប់សេចក្តីផ្សេងផ្សេងរបស់សង្គមនិងក្រឹតកម្មនៃចក្រវាលទំនាស់ឬការបាក់បែកបែបនេះតែងតែមានជានិច្ចព្រោះមួយជាការពិតជាក់ស្ដែងនៃក្រឹតក្រមរូបធាតុហើយមួយទៀតគ្រាន់តែជាការសន្មតរបស់សង្គមតែប៉ុណ្ណោះ